វិហារសូមអបអថ្ងៃ9ខែវិច្ឆិកាជាទិវាបុណ្យឯកគ្រាជាតិដោយស្នាព្រះហួងព្រះរាជបិតាជូនទាំងរដ្ឋាភិបាលជោគជ័យគូទី55ទៀមទីឯករាជ្យកម្ពុជាថ្ងៃអស្ចារ្យប្រជាមានសិទ្ធិសេរីមោទនភាពជាតិខ្មែរគុំកើប្រាសាទខ្មែរយើងគេឈ្មោះល្បាញល្បីគុណសម្ដេចយើងទាំងបីដែលយោចក្រីនិងពោធិសាយោធពលខេមរៈភូមិកម្ពុជាយើងគ្រប់គ្នារីករាយជូនពរស្មោះសរបាគុំថ្ងៃបងឯកគ្រាចបងសូមសុខភាពល្អមានដល់ប្រជាប្រស្រីស្រីសូមសុខភាពល្អមានបង